ប្រិមត្តជាទីមេត្រីក្រសួងសុខាភិបាលបញ្ជាក់ករណីមរណភាពស្រ្តីម្នាក់នៅខេត្តប្រាស័យហនុមិនមែនស្លាប់ដោយសារជំងឺកូវីដ -19 ទេយោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៅរុសៀលថ្ងៃទី27ខែមិនិលឆ្នាំ2021នេះស្ដីពីករណីមរណភាពរបស់ស្រ្តីម្នាក់នៅខេត្តប្រាស័យហនុគឺស្លាប់ដោយសារធ្លាក់ឈាមខ្លាំងហូរឈាម ក្រពះនៅហូឈៀមរដូវច្រើនគណៈដែលសອບត្រូវបានរកឃើញថាមានវិជ្ជមានកូវីដ -19 ទោះជាយ៉ាងណាក្តីក្រសួងសុខាភិបាលបានបញ្ជាក់ផងដែរថាតាមការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជំនាញផ្នែកអាយុ43ឆ្នាំខាងលើនេះបានស្លាប់បាត់បង់ជីវិតដោយសារតែការបាត់បង់ឈាមច្រើនយ៉ាងគំហុកមិនមែនដោយសារជំងឺកូវីដ -19 ទេសូមបងប្អូនមហាជនកុំមានការយល់ច្រឡំ ទូបីជាគាត់ផ្ទុកកូវីដ -19 មែនប៉ុន្តែមិនមែនជាការវេយលុករបស់កូវីដ -19 ដែលបណ្ដាលឲ្យគាត់ស្លាប់បាត់បង់ជីវិតនោះឡើយ។ដោយសារតែគាត់បាត់បង់ឈាមច្ររន្តពេញឈាមចេញពីក្រពះ phong និងឈាមរដូវ phong សូមបងប្អូនមេត្តាច្រៀបជាព័ត៌មាន។ដោយនៅក្នុងនោះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសជូនដំណឹងទាំងស្រុងថា សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលស្ដីពីករណីស្លាប់ស្រ្តីជនជាតិខ្មែរអាយុ43ឆ្នាំដោយសារការបាត់បង់ឈាមច្រើនលើអ្នកជំងឺកូវីដ -19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាយោងតាម របាយការណ៍ពីមន្ទីរពេទ្យបឹងឯកខេត្តព្រះសីហនុបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ43ឆ្នាំដែលរស់នៅក្នុងខេត្តព្រះសីហនុបានស្លាប់បាត់បង់ជីវិតដោយសារការធ្លាក់ឈាមខ្លាំងហូរឈាមក្រពះនិងហូរឈាមរដូវច្រើនកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2021វេលាម៉ោង16:30នាទីរសៀល ស្រ្តីខាងលើនេះបានចូលសម្រាកនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុនៅថ្ងៃទី20មិញ2021ដោយមូលហេតុហូឈៀមរដូវច្រើននិងមានជំងឺក្រពះរាមរ៉ៃនៅថ្ងៃទី24ខែមិញឆ្នាំ2021ក្រុមគ្រូពេទ្យបានយកវត្ថុសំណាករបស់ស្រ្តីនេះដើម្បីធ្វើការវិភាគករណីវិ irus COVID-19 នៅវិជាស្ថាន Pasteur កម្ពុជារាជធានីភ្នំពេញ ដោយនៅប្រឹកថ្ងៃទី27មិថុនា2021ក្រុមគ្រូពេទ្យទទួលបន្ទុកបានលទ្ធផលវិភាកសំណាក់របស់គាត់ពីមន្ទីរពេទ្យសូនប៉ាស្ទ័រកម្ពុជាបានបញ្ជាក់ថាសពមានវិជ្ជមានไวรัส COVID-19 នៅថ្ងៃទី26មិថុនា2021អ្នកជំងឺខាងលើមានសភាពធ្ងន់ធ្ងរដោយមានការហូរឈាមក្រពះយ៉ាងគំហង បូករួមនឹងការហូរឈាមរដូវខ្លាំងផងដែរនោះបានបានដាលឲ្យអ្នកជំងឺស្លាប់បាត់បង់ជីវិតនៅវេលាមោង4:30នាទីរសៀលទោះបីជាក្រុមគ្រូពេទ្យបានខិតខំយកចិត្តទុកដាក់ជួយសង្គ្រោះតាមបច្ចេកទេសនិងមានការបញ្ជូលឈាមក៏ដោយក៏នៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ43ឆ្នាំខាងលើបានស្លាប់បាត់បង់ជីវិតដោយសារតែ ការបាត់បង់ឈាមច្រើនយ៉ាងគំហុកមិនមែនដោយសារកូវីដ -19 វីរុសនោះទេក្រសួងសុខាភិបាលសូមចូលរួមរំលែកទុក្ខដល់សោកសៅជាពលពេញនិងចូលរួមមរណទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតជាមួយក្រុមគ្រួសារនៃសពអាស្រ័យហេតុដោយការជំរាបជូនខាងលើនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានរាជធានីភ្នំពេញ27មិថុនា2021វិចិត្របណ្ឌិតអវ៉ាន់ឌិន ចាសនេះគឺជាព័ត៌មានដែលអាប់ដេតថ្មីក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសចរាចរណ៍នៅព័ត៌មានដល់ថាស្ត្រីជនជាតិខ្មែរដែលបានស្លាប់ក្នុងវ័យ43ឆ្នាំនៅមន្ទីរពេទ្យបង្ឯកខេត្តព្រះសីហនុស្លាប់ដោយសារតែកជំងឺ COVID-19 នោះមិនប៉ិតនោះឡើយទៅបីជាស្ត្រីខាងលើមានផ្ទុក COVID-19 ក៏ប៉ិតមែន ពន្លタイការស្លាប់របស់គាត់មិនមែនជាការវេយលុករបស់កូវីដ19នោះទេគឺដោយសារតែជំងឺប្រចាំកាយរបស់គាត់ស្រាំគាត់មានជំងឺរ៉ាំរ៉ៃក្រពះរហូតហូរឈាមចេញពីក្រពះច្រើនហូរឈាមរដូវច្រើនហួសហេតុពេកដែលធ្វើឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះមិនបានទោះបីជាបានចូលឈាមបែបណាក៏ដោយក៏មិនអាចជួយសង្គ្រោះគាត់បាននោះឡើយ ដូចនេះសូមបងប្អូនក៏មានការយល់ច្រឡំថាជាករណីស្លាប់ដោយសារ COVID-19 អីចា៎ហើយតេតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា